លែងណាមើលឈប់ឈប់ឈប់កូនកូនកូនបលែងហ្នឹងកូនណាលែងមើលស្រាលកូនស្រាលកូនណាអូអូអូពីធំពុកពុកពុកអាអូធំពុកធំអូកូនអើយទីអូអូអូណាណាណាអូទឹកទឹកໄຂនេះបងដែងនេះបងដល់ថ្ងៃដែលវាទីទៅវាអស់ខ្សែណាហើយដាក់ខ្សែខ្លីបុរិទ្ធដាក់ឲ្យ30ម៉ែត្រមិនដែរលោកពុកមិនដែរមកមកមិនដែរទៅមើលទឹកដៃលោកពុកមើលយ៉ាងណាដែរអូតាមដានអ្នកគ្នាបងអូនអូយទឹកដៃណាដែរចាំមើលមើលទឹកដៃជាមួយអឺ It's a big dude បងស្នាយមានទំនៀងអូអូបងធំណាប្តីអូចូលទៅក្នុងអូចូលបាត់ចូលបាត់ចូលបាត់អូពុកដាច់ហ៎អរិទ្ធពុកមានតាតិចគាត់មានស្ទាយឲ្យថៃហាយហើយថៃហាយលេងសិនណាកូនណាធំពេកកូនមេធំពេកធំពេកបងអស់កូនធំមែនមិនជឿឡើយអឺខ្ញុំជឿបើកភ្លើងក៏បចំអូយមើលតែងអូមើលតែងហ្នឹងអ្នកពងចាមកតែងទាញទាញជាប់ជាប់ធនហើយគាត់ធនគាត់ធនគុំហើយចាញ់រោគរៀងចាប់អូយព្រៀបកំពុងស្ទូចចាប់តែបងបងថាគេថាទូទូឃើញហ៎ខ្ញុំមែនទេដៃមានពងតាមណានេះបងប្អូនអូចាចាចាដៃនេះមែនឃើញហ៎ដៃនេះមែនខ្លាំងពេកទៅនេះអូខ្វាច់មកអស់ឫចប់អាហ្នឹងដៃនេះមែនដៃនេះទៀតអីណាឥឡូវឃើញមកហ៎ប្រហែលគីឡូប្រហែលគីឡូពុកអានេះចូលក្នុងចាប់ហ่าអូហ្នឹងអូតោះផងយើងចូលអន្តរាគមន៍ដល់វាវិញហ្នឹងចូលបាទចូលក្រុមបាទចូលក្រុមអានេះនឹងដាច់នឹងដាច់នឹងដាច់ពាន់បាត់ហើយពាន់ហើយអាគីមឥឡូវចូលនឹងវាចូលនឹងវាដួអត់ទេខ្ញុំពុរិតចូលអូនអូរត់ជឿជាក់លើរត់ទេនេះអូជឿជាក់លើរត់មកនេះដល់ជាប់ហើយពរិតថាថៃរបត់ចូលច្រមុះបាទបាទគេណខ្សែវិញបានទីមកបានទីចូលច្រមុះវាន់សអីណាវាន់ទៅសឡើងវាន់ទៅសហើយយកសទូចយកសទូចយកស្ដាប់វល់តាមហ្នឹងបាទបាទបងនេះវាន់ទៅសហើយវាន់ទៅសជុំបងចាប់ក្បាលហ្មងបងមករាវរកវាអត់ឃើញហេយកសទូចវល់តាមទៅសសិននេះនេះអូស៊ីតអូស៊ីតមកជួយកាន់ខ្ញុំខ្ញុំនឹងទីសាជួយណា